បាននៅទីបញ្ផុតសហរដ្ឋអាមេរិកសម្រាប់ប្រជុំទៅនឹងហានិភ័យក្នុងការបាញ់ប្រមៀននៃកងកំច្រួយរបស់រុស្ស៊ីដោយក្រុងវ៉ាស៊ីនតោនជ្រើសរើសការធ្វើសសម្យុទ្ធនាវាចម្បាំងជាមួយនឹងកងនាវាចម្បាំងរបស់ប្រទេសអ៊ុយក្រែននិងកងនាវានៃសមាជិកអង្គការណាតូនៅដែនសមុទ្រខ្មៅជាទីដែលក្រុងមូស្គូអះអាងដោយឯកតោភាគីថាជាដែនទឹករបស់ខ្លួនហើយប្រមៀនបាញ់កំច្រួយនាវៀណារដែលហ៊ានចូលតំបន់នោះ សហរដ្ឋអាមេរិករួមនឹងសម្ព័ន្ធមិត្ត NATO បានបញ្ចេញអេរយាវត្តប្រឆាំងទៅនឹងរុស្ស៊ីដែលពនប៉ងកាន់កាប់ដែនទឹករបស់ប្រទេសអ៊ុយក្រែនជាអតីតតធ្លាប់ជ្រោកក្រោមដំមូលរបស់សហភាពសូវៀតក្នុងស្ថានភាពតានតឹងនេះរុស្ស៊ីត្រូវបានករាជការមកថាបានបាញ់កំច្រួចដែលជាប្រព័ន្ធការពីដែនអាកាសរបស់រុស្ស៊ីឲ្យទម្លាក់ក្នុងសម្ពុតខ្មៅខណៈនាវាច្បាំងអាមេរិកនិងអ៊ុយក្រែនរួមនឹងกองនាវារបស់យោធា NATO កំពុងធ្វើសកម្មយុទ្ធនៅតំបន់នោះ លេខាធិការរបស់ទីភ្នាក់ងារសារព័ត៌មាន AFP បានឲ្យដឹងថាកងទ័ពជើងទឹកអ៊ុយក្រែននិងសហរដ្ឋអាមេរិកនិងកងទ័ពជើងទឹករបស់អង្គការ NATO បានធ្វើសន្យារួមគ្នានៅក្នុងសមុទ្រខ្មៅចាប់តាំងពីថ្ងៃច័ន្ទទី28ខែមិថុនាដើម្បីបង្រំបញ្ជាកិច្ចសហប្រតិបត្តិការរវាងក្នុងវិស័យការពិជិតរួមគ្នាព្រោះតែការធ្វើសន្យានេះក្នុងកងទ័ពជើងទឹករបស់សហរដ្ឋអាមេរិកនិងអ៊ុយក្រែនរួមនឹងយោធា NATO គឺធ្វើឡើងដើម្បីឆ្លើយតបប្រទេសរុស្ស៊ី ដែលកាលពីសប្តាហ៍មុនបានបើកជន់ហោះទម្លាក់គ្រាប់បែកទៅធំចំនួន4គ្រាប់ស្កាត់មុខនាវាចម្បាំងរបស់ប្រទេសអង់គ្លេសដែលបានបើកទៅកាន់តបន់មួយនៃខ្សែទឹកនៅក្នុងសមុទ្រនោះរុស្ស៊ីព្រមានថានេះជាការព្រមានតែប៉ុណ្ណោះហើយបើអង់គ្លេសមិនបើកចេញទេគឺអាចត្រូវគ្រាប់បែកឬគ្រាប់កាំជ្រួចរបស់យន្តហោះចម្បាំងនៃប្រទេសរុស្ស៊ីហើយប្រទេសរុស្ស៊ីបានអះអាងថាកងទ័ពអាកាសបានទម្លាក់គ្រាប់ព្រមានទៅលើនាវាចម្បាំងរបស់ប្រទេសអង់គ្លេសកាលពីថ្ងៃពុទ្ធសប្តាហ៍មុន ដោយសារតែនាវិជាចម្បាំងនេះបានរុំលោបទៅលើអធិបតេយ្យភាពនៃដែនទឹករបស់រុស្ស៊ីប៉ុន្តែប្រទេសអង់គ្លេសថាខ្លួនមិនបានទទួលសារប្រមានពីរុស្ស៊ីនោះទេហើយបានอ้างថានាវិជាចម្បាំងរបស់អង់គ្លេសបានឆ្លងកាត់ដែនទឹកប្រទេសអ៊ុយក្រែនដោយស្របទៅតាមច្បាប់អន្តរជាតិបាននោះ សន្ធ oh. ិយ sí. ុត្តកងនេវីសាធារណរដ្ឋអាមេរិកនិងអ៊ុយក្រែនក្នុងតំបន់សមុទ្រខ្មៅនេះបានកើតមានឡើងចំនួន21លើករួចមកហើយចាប់តាំងពីឆ្នាំ1997មកប៉ុន្តែការធ្វើសន្ធិយុត្តនៅពេលនេះមានបុគ្គលិកយោធាចូលរួមប្រមាណ5000នាក់មកពីប្រទេសចំនួន30ដែលជាសមាជិករបស់អង្គការយោធា NATO សន្ធិយុត្តនេះដឹកនាំដោយកងនេវីចម្បាំងរបស់សហរដ្ឋអាមេរិកហើយស្ថិតក្នុងក្របខ័ណ្ឌរបស់អង្គការយោធា NATO ផងដែរសន្ធិយុត្តនេះមានឈ្មោះថា Sea Breeze ពី2021សមយុទ្ធយោធានេះមានរយៈពេល2សប្តាហ៍និងមាននាវាចម្បាំងចូលរួមប្រមាណ30គ្រឿងដែលក្នុងនោះក៏រួមមាននាវារបស់សហរដ្ឋអាមេរិក USS Ross ដែលបំភាក់ដោយកំជ្រួចនិងយន្តហោះចម្បាំង40គ្រឿងឧត្តមសេនីអូលិកស្គីអូលិកស៊ីណេសប៉ াপা មេបញ្ជាការកងទ័ពជើងទឹកអ៊ុយក្រែនបាននិយាយនៅក្នុងពិធីបើកសម្ពោធយោធាក្នុងទីក្រុងកំពង់ផែ Odessa នៃប្រទេសអ៊ុយក្រែនថាព្រឹត្តិការណ៍នេះគឺជាសញ្ញាដ៏មានឥទ្ធិពលមួយក្នុងការធានាសន្តិភាពនិងសន្តិភាពនៅក្នុងតំបន់នៃសមុទ្រខ្មៅតំបន់ Crimea ដែលធ្លាប់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់អ៊ុយក្រែនបានធ្លាក់មកក្រោមការគ្រប់គ្រងរបស់រុស្ស៊ីនៅក្នុងឆ្នាំ2014តាមរយៈការបោះឆ្នោតប្រជាមតិដែលតំបន់នោះ ជាដែនដីអ៊ុយក្រែនតែជំនឿរុស្ស៊ីមកបង្កើតភូមិរស់នៅកាលពីសម័យអតីតកាលនៃសហភាពសូវៀតក្រោយពីតំបន់គ្រីមៀបានឆ្លងកាត់ការបោះឆ្នោតដោយសម្លេងឆ្នោតលឹះលុបបង្ហាញពីការបដិសេធខ្លួនចេញពីការគ្រប់គ្រងរបស់អ៊ុយក្រែនគឺរុស្ស៊ីបានអះអាងថាដែនទឹកជុំវិញតំបន់នោះក៏ជាផ្នែកមួយនៃអធិបតេយ្យភាពរបស់រុស្ស៊ីដែរប៉ុន្តែពុំមានការទទួលស្គាល់របស់រុស្ស៊ីនោះទេទាំងសហរដ្ឋអាមេរិក នៅអង់គ្លេសនិងប៉ាសំពន្ធយូធាបានប្រឆាំងតនឹងការវិទ្យារបស់ប្រទេសរុស្ស៊ីប្រទេសទាំងនោះនៅតែចាត់ទុកដែនតឹកជាប់ឧបទ្វីបគ្រីមៀជារបស់អ៊ុយក្រែនដដដែកក្នុងស្ថានភាពតឹងតែងនេះរុស្ស៊ីមិនបានស្ងប់ស្ងាត់ឡើយកងកំចួយរបស់រុស្ស៊ីក៏បានធ្វើテ ਸ សមត្ថភាពប្រព័ន្ធការពាសដែនអាកាសរបស់ខ្លួននៅតំបន់គ្រីមៀ ដែលមើលទៅជាការប្រមានសមយុទ្ធរបស់សហរដ្ឋអាមេរិកដល់នឹងអ៊ុយក្រែននិងប្រទេសជាសមាជិកអង្គការ NATO ដែលបានធ្វើសមយុទ្ធរួមគ្នានៅសមុទ្រខ្មៅប្រព័ន្ធសព្វផ្សាយក្នុងស្រុករបស់ប្រទេសរុស្ស៊ីបានធ្វើសេចក្តីរាយការណ៍ថាទីក្រុងមូស្គូបច្ចុប្បន្នធ្វើតេស្តបាតុភិបប្រព័ន្ធការពារដានអាកាស S400 និង Panzer នៅតំបន់ក្រីមៀតាមទីភ្នាក់ងារសារព័ត៌មាន Interfax បានឲ្យដឹងថាទីក្រុងមូស្គូបានអព្ភនាវឲ្យមានការលុកចោល សម្យុទ្ធស៊ីប្រីសនេះគឺច្រានសប្តាហ៍មុនពេលចាប់បាននេះទៅទៀតក្រសួងការបរទេសរុស្ស៊ីប្រមានថាប្រ ස ិនបើចាំបាច់គឺដើម្បីការការពារដែនអធិបតេយ្យរបស់រុស្ស៊ីគឺត្រូវតែមានការប្រតកម្មតើភាពតានតឹងរវាងអាមេរិកនិងរុស្ស៊ីជាថ្មីទៀតនេះអាចធ្វើឲ្យលទ្ធផលនៃជំគំកំពូលនៅប្រទេសស្វីសការពិភាក្សាថ្មីៗនេះរវាងប្រធានាធិបតីអាមេរិក Joe Biden និងសមភិការុស្ស៊ី Vladimir Putin ធ្លាក់ដល់ចំណុចសូន្យដែរឬទេ តើក្រោយពីបិទបញ្ចប់នូវសម្ពយុទ្ធកងនាវីជាំងដ៏ធំរវាងសហរដ្ឋអាមេរិកនិងអ៊ុយក្រែនរួមជាមួយនឹងកងយោធា NATO អាចធ្វើឲ្យអ៊ុយក្រែនកាន់តែរងាថែមទៀតដោយការគំរាមពីសំណាក់រុស្ស៊ីឬក៏យ៉ាងហោចណាស់រុស្ស៊ីស្គាល់ពីតម្លៃនៃកម្លាំងរបស់ NATO ដែលសហរដ្ឋអាមេរិកដឹកនាំនៅពីក្រោយអ៊ុយក្រែនដែលឬយ៉ាងណា?មកកងកម្លាំងនុយក្លេអ៊ែរក្រោយខាងជើងបានបញ្ចេញមីស៊ីលអន្តរទ្វីប ដែលជាមេស៊ីលបំពាក់ដោយក្បាលក្របនុយក្លេអាបាញ់ចេញពីនាវាមួយទឹកដល់ថ្មីមួយអំឡុងពិធីភ្ជុហយត្ត្រាកងទ័ពក្នុងទីក្រុងភ្នំយ៉ាងកាលពីថ្ងៃប្រហស្ទី14ខែមករាព្រឹត្តិការណ៍នេះតំណងជាការបង្ហាញកម្លាំងសាភិវឌ្ឍចុងក្រោយរបស់រដ្ឋផ្ដាច់ការមួយនេះនៅអាស៊ីនៅប្រមាណថ្ងៃមុនលោកជូបៃដិនស្បុតជោគកាន់តំណែងជាប្រធាននាយដ្ឋមដ្ឋអាមេរិកទី46នៅថ្ងៃទី20ខែមករាសប្តាហ៍ក្រោយនេះ តាមទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងជើង KCNA ឲ្យដឹងថាភួជាហយយន្ត្រាយុធនេះធ្វើឡើងកាលពីយប់ថ្ងៃប្រហស្ដទី14ខែមករានៅទីលានគឹមអ៊ិលសុងគឺធ្វើឡើងបន្ទាប់ពីលោកគឹមជុងអ៊ុនថ្លែងបិទបញ្ចប់សម័យប្រមូលកូរ៉េមានរយៈពេល8ថ្ងៃកាលពីថ្ងៃអង្គារក្នុងសប្តាហ៍នេះប្រភពរបស់ KCNA សំតុះ KCNA បានឲ្យដឹងទៀតថាមីស៊ីលអន្តរទ្វីបជាមីស៊ីលបានចេញពីនីវៀមមួយទឹកឈ្មោះ SLBM មានព័ត៌ខ្មៅលាយព័ត៌សចំនួន4គ្រាប់ត្រូវបានបង្ហាញសម្ញៃរឹតក្នុងជួហយេត្រាហើយមីស៊ីលសេរីថ្មីនេះມັນធ្លាប់បានបង្ហាញជាសាធារណៈកាលពីមុននោះទេក្នុងអង្គសមាជប៉ពុលកកូរ៉េលោកគីមជុងអ៊ុនបានសេចក្ដីថាកូរ៉េខាងជើងនឹងបង្កើនការអភិវឌ្ឍមីស៊ីលនិងអាវុធនុយក្លេអ៊ែរឲ្យកាន់តែមានសមត្ថភាពលោកគីមថ្លែងថាមីស៊ីលនេះគឺជាការឆ្លើយតបទៅនឹងនយោបាយប្រឆាំងកូរ៉េខាងជើងពីសํานាក់សារដ្ឋអាមេរិក ដែលនឹងគ្មានការផ្លាស់ប្ដូរឡើយកាលពីថ្ងៃទី10ខែមករាក្នុងចំនួនជាមួយនឹងកម្មាភិបាលប៉កពលកកជួនផ្ដាច់កម្មិណិនេះដែលជាម្ចាស់ឃ្លាំងស្ទុកអាវុធនុយក្លេអែរជាអាវុធប្រឡាយโลกដ៏គ្រោះថ្នាក់បំផុតបានផ្ញើសារមួយទៅលោកជូបៃដិនសាររបស់បរិសុខខ្លាំងនៅកូរ៉េខាងជើងនេះគឺមិនបានបង្ហាញពីការទម្លាក់ខ្លួនដើម្បីរំសាយកម្មវិធីអាវុធនុយក្លេអែរនោះទេតែបែបជាបង្ហាញពីសមិទ្ធផលនៃការផលិតអាវុធនុយក្លេអែរកាន់តែកើនឡើងថែមទៀតហើយកាន់តែខ្ល សាររបស់លោកគីមជុងអ៊ុនផ្ញើទៅកាន់លោកជូបៃដិនគឺធ្ងន់ធ្ងរបំផុតដែលថាអាវុធនុយក្លេអែររបស់កូរ៉េខាងជើងអាចបាញ់កម្ទេចគោលដៅរបស់សត្រូវទាំងអស់ហើយអាចបាញ់ដល់គ្រុបទឹកដីរបស់អាមេរិកតែម្ដងការស្ទងបតិមួយដែលធ្វើឡើងដោយក្រុមពិគ្រ្សាដំណាក់តំណងអន្តរជាតិបានបង្ហាញនៅទស្សនៈរបស់អ្នកជំនាញគោលនយោបាយការបរទេសដល់ទៅ550អ្នក ដែលថារយៈពេល1ឆ្នាំទៀតនេះរដ្ឋកុម្មុយនិស្តរុស្ស៊ីខាងជើងនឹងកាន់តែធ្វើឲ្យទំនើបនៅអាវុធនុយក្លេអ៊ែរជាពិសេសកម្ចួយអន្តរជាតិអាចបាញ់ក្បាលគ្រាប់នុយក្លេអ៊ែរដល់គោដៅដែលត្រូវកំទេចឲ្យពិតណាស់គឺគម្រាមអាមេរិកតែម្ដងតាមអ្នកជំនាញគឺរុស្ស៊ីខាងជើងពិតជាគម្រាមអាមេរិកជាពិសេសរដ្ឋបការរបស់លោកជូបៃដិនគឺត្រូវតែសម្របសម្រួលជាមួយក្រុងភียงយ៉ាងដោយត្រូវលើកចាល់ការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ច នៅពេលដែលក្រុមជើងបញ្ជាការអាវុធដ៏គួរឲ្យបរមមហមត់របស់ខ្លួនគឺប្រធាននាយធិបតីចិនលោកស៊ីជីនពីងបានផ្ញើសាអបអសាទោលោកគឹមចុងអ៊ុនដែលត្រូវបានសម្និច្ឆ័យផ្ដាល់ស្ក្រៃទុកចិត្តតែងតាំងជាអគ្គលេខាធិការបកពលកោសាររបស់លោកស៊ីក៏បានអភិបាលនីយឲ្យទីក្រុងប៉េកាំងនិងទីក្រុងភូយ៉ាងពង្រឹងតំណែងដំណឹងទ្វេភាគីឲ្យកាន់តែរឹងមាំឡើងតាមទីភ្នាក់ងារសារព័ត៌មាន KCNA លោកស៊ីបានក៏សមគាល់ថាការតែងតាំងលោកគឹមចុងអ៊ុនជាអគ្គលេខាធិការបកពលកោ បានបង្ហាញពីភាពគួរជាទីទទួលចិត្តការគ្រប់តរនឹងការផ្ញើក្តីសង្ឃឹមរបស់សមាជិកបកនិងប្រជាជនកូរ៉េខាងជើងចម្ពោះលោកគីមជុងអត់លោកស៊ីក៏បានបង្ហាញពីឆន្ទៈរបស់លោកក្នុងការចូលរួមថៃរ៉ាសាសន្តិភាពនិងស្ថិរភាពតាមរយៈការបម្រើតំណែងជាមួយកូរ៉េខាងជើងឲ្យកាន់តរឹងមាំថែមទៀតចំណែកបកពលកកកូរ៉េខាងជើងបានសម្តែងការអរគុណយ៉ាងជ្រាលជ្រៅចំពោះបកកូមីនីចិននិងលោកស៊ីជីពីងក្រុងភីងយ៉ាងសន្យាថារបបក្រុងភីងយ៉ាង បាក់ទ្វាចំហចាំស្វាគុំក្នុងការបើកតម្ពរដំណាក់ដំណងមិត្តភាពថ្មីជាមួយចិនសម្រាប់ឆ្នាំ2021កូរ៉េខាងជើងជាមហាមិត្តនឹងគ្នាដោយរួមរស់នឹងគ្នាដើម្បីពង្រឹងលទ្ធិកុម្មុយនីសជាមួយនឹងចិនកូរ៉េខាងជើងបានសច្ាតហាឲ្យតែអាមេរិកបង្កសង្គ្រាមនៅสมុតចិនខាងត្បូងគឺកូរ៉េខាងជើងនឹងជួយកងទ័ពចិនវាយលុកកងទ័ពអាមេរិកជាមិនខាន